តិចអត់ដឹងថា condo ភាគច្រើននៅក្នុងពេញក៏មាន staycation ជួលដោយអូតែលមួយយប់ពីរយប់ដែរសំខាន់តម្លៃអត់ខុសគ្នាទេចាប់ពី35ដុល្លារឡើងទៅអ្នកទាំងអស់គ្នាអាចស្នាក់នៅបន្ទប់ studio room 1 bedroom ឬក៏2 bedroom មានពេលតែមួយថ្ងៃអ្នកទាំងអស់គ្នាចង់ចំណាយពេលជួបជុំមិត្តភ័ក្តិឬក៏បងប្អូនដើម្បី chill ធ្វើឲ្យញ៉ាំជុំគ្នាឬក៏មើលរឿងជុំគ្នាឥឡូវអត់ពិបាកទៀតទេអ្នកទាំងអស់គ្នាអាច booking condo ច្រើនទីតាំងមែនទែននៅក្នុងពេញដើម្បីស្នាក់នៅសំខាន់គេអត់កំណត់ចំនួនមនុស្សទេហើយបន្ទប់នីមួយៗធំទូលាយមានផាសុកភាពហើយ comfortable ដូចយើងនៅផ្ទះអញ្ចឹងបន្ទប់ដែលខ្ញុំកំពុងបង្ហាញនេះជាប្រភេទ2 bedroom ដែលគេមានទូកៅអៅគេមានទូធ្នើដាក់អីវ៉ាន់ហើយក្នុងបន្ទប់ទឹកគេក៏មានម៉ាស៊ីនបោកកៅអៅដែរដល់ពេលអ្នកទាំងអស់គ្នាចង់ទិញអីញ៉ាំដើរតាមបន្តិចទៅដល់មកទៅព្រោះអីនៅឡើងចំកណ្ដាលក្រុងហ្មងហើយសម្ភារៈផ្ទះបាយគេគឺមានគ្រប់សពបែបយ៉ាងចង់ឆាចៀនអាំងស្ងោរបានតាមចិត្តហើយដើម្បី booking condo ទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាអាច contact ទៅក្រុមហ៊ុន Suvi Booking ដែលមានឈ្មោះថាសុបិន Home ដូចជាchat ទៅ Facebook page គាត់ហ្មងទៅសម្រាប់ទីតាំង condo គាត់មានច្រើនមែនតើភាគច្រើនសុទ្ធតែនៅក្នុងកណ្ដាលក្រុងទាំងអស់ដោយក្នុងរូបដែលខ្ញុំ attach ហ្នឹងឯងគាត់មាន promotion សម្រាប់បន្ទប់ studio room តម្លៃត្រឹមតែ20ដុល្លារទេលក្ខណៈជា game blind box អាហ្នឹងអ្នកនរគ្នាអាចស្វែងយល់បន្ថែមជាមួយគាត់អាច chat ទៅគាត់ហ្មងណាសម្រាប់វីដេអូខ្ញុំគឺមានតែប៉ុណ្ណឹងទេអរគុណអ្នកនរគ្នាbye bye.